បាទសូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីបាទវិធីធ្វើការតម្លើងជាមួយនឹង OS ចំនួនថ្មីរបស់ប្រភេទពួកនាឡិកាបាទនេះគឺជានាឡិកាបាទ Huawei Watch Fit ដែលជា version តម្លាក់មកនៅថ្ងៃទី5ខែ7ឆ្នាំ2021នេះគឺចំនួន OS របស់គេហ្នឹងគឺ 1.0.5.12 បាទអញ្ចឹងបងប្អូនអាចធ្វើការតម្លើងបានតើតែបងប្អូនមាននាឡិកាដៃបាទ Huawei Watch Fit នេះបាទคณิตមកកាន់ទូរស័ព្ទដៃណាមួយដែលបងប្អូនមាន app មួយឈ្មោះថា Huawei Health បាទអញ្ចឹងដើម្បីធ្វើការតម្លើងគឺបងប្អូនត្រូវតែមានថ្មនាឡិកានេះលើពី 50% ថ្មបាទទូរស័ព្ទបងប្អូនក៏គួរតែលើ 50% បាទអញ្ចឹងបន្តមកទៀតបងប្អូនត្រូវតែមានអ៊ីនធឺណិតដើម្បីធ្វើការ connect download របស់គេបាទអញ្ចឹងដើម្បីធ្វើការ download ខ្ញុំនឹងបង្ហាញបងប្អូនចូលមកកាន់ app Huawei Health នេះមកបាទបន្តមកទៀតបងប្អូនចូលមកកន្លែងពាក្យថា device ដែលបងប្អូនបានភ្ជាប់បាទ device នាឡិកានេះមកកាន់ទូរស័ព្ទដៃនេះបាទអញ្ចឹង device របស់ខ្ញុំមួយនេះបាទអញ្ចឹងខ្ញុំសូមចូលមក device នេះមកបាទអញ្ចឹងបងប្អូនអូសមកក្រោមបន្តិចទៀតមកបងប្អូននឹងឃើញនេះគេដាក់ថា Firmware បាទ update បាទអញ្ចឹងបងប្អូនចុចពាក្យ Firmware update នេះមកវានឹងធ្វើការ check នៅ version ថ្មីនេះគឺ version បាទ1បាទ .0.5.12 នេះបាទអញ្ចឹងបងប្អូនចុចពាក្យថា update នេះមកវានឹងធ្វើការ check 100% ហើយវានឹង download OS នេះពេញវានឹងតម្លើងមកចូលនាឡិកានេះបាទអញ្ចឹងបងប្អូនសូមរងចាំឲ្យចប់ជាមួយនឹង process នេះបងប្អូននឹងបាននាឡិកានេះ boot មកបងប្អូននឹងបាននៅចំនួនថ្មីគឺបាទចំនួន1បាទ .0.5.12 នេះបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងបាទមានចំណុចណាលុះខ្វះខាតបាទសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយបាទ subscribe នៅ Channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ subscribe នោះបាទជាចុងក្រោយសូមជម្រាបលាបងប្អូន